ហើយចឹងហើយមានមតិខ្លះថាបើអាចយើងជាបាទទេមានការកាត់ចាក់ដើមពីឈ្មោះអ្នកចាក់ពីសូន្យឡើងតែមានចឹងហ្នឹងបាទគឺអាចទៅបានប៉ុន្តែអាចរៀនប្រព័ន្ធចាស់ដែលយើងធ្វើកន្លងមកគឺមិនធ្វើទេតែអាម៉ែលចាស់យើងចឹងហើយមានមតិខ្លះថាបើអាចយើងជាបាទទេមានការកាត់ចាក់ដើមពីឈ្មោះអ្នកចាក់ពីសូន្យឡើងតែមានចឹងហ្នឹងបាទគឺអាចទៅបានប៉ុន្តែអាចរៀនប្រព័ន្ធចាស់ដែលយើងធ្វើកន្លងមកគឺមិនធ្វើទេតែអាម៉ែលចាស់យ